បងប្អូនមកការស្អាតដល់ហ្នឹងបងប្អូនសោះមែនតើលក់នៅ Costco បងប្អូនម្នាក់អឺខ្ជូតដល់បងប្អូនម្នាក់ជឿដល់មួយម៉ានចេះ25ដុល្លារនំខេកសិតតែនំខេកបងប្អូននំខេកនៅនេះក៏មាននំខេកដែរតែ too much chocolate បងប្អូនអើយ chocolate ច្រើនពេកម្នាក់សិតតែនំខេកអូអានេះមានបាលូនទៀតមានពីប៉ោកទៀតបងប្អូនម្នាក់តែមើលអត់មាននេះនេះសតតែមួយមើលនេះឆ្ងាញ់បងប្អូនម្នាក់ដំណងដល់ហើយមួយម៉ាន19ចិត្តចូល20ដុល្លារហើយយកអានេះមួយអូខេហើយនេះយកមួយកន្លែងដួនំខេកបងប្អូនម្នាក់តែអាកាំងចិត្តញ៉ាំនំខេកដូចឆូកូឡេតណាបងប្អូនអើយចូលចិត្តមែនតែនឆ្ងល់បងប្អូនមកទីងត្រូវញ៉ាំចង់ញ៉ាំក្តាមតែអត់មានក្តាមតួខ្លួនវាមានតែអត់មានដូចទាំងមូបងប្អូនអ្នកគេបេះខួរអស់លីងសល់តែខ្លួនវាហើយម្ដុំចេះប្រហែល21ដុល្លារបងប្អូនតែចង់ញ៉ាំមកខ្លួនតួវាហ្មងបងប្អូនມັນឆ្ងាញ់មានខួរມັນឆ្ងាញ់បងប្អូនមកឃើញសាមិនល្អល្អដល់ពណ៌ឡើងស្រស់ស្អាតមើលមុខម្ដុំມັນម្ដុំ30រៀល29រៀលជាមើលសាច់ក្តាមក្តាក់កំប៉ុងបងប្អូននេះអត់ឃើញតម្លៃវាដល់តម្លៃណាតែនេះមិនថោកដូចខ្ទង់ភ័យជាងដែរមកប្រអប់វាចាបងប្អូនមើលមឹកណាធំធំហ่ะ40ដុល្លារបងប្អូនតើប្រកងរាល់ដងហ្នឹង52រាល់ដងដូចខ្ទង់ខ្សែជាងឥឡូវ52ដុល្លារបងប្អូនពីពីបងប្អូនមកដុំវា15ដុល្លារពេលខ្លះយើងទិញយកមកជ្រលក់ញ៉ាំពីទឹកពេញប៉ះទឹកជ្រលក់របស់វាបងប្អូនបាច់ខូចឆ្មាចូលញ៉ាំជូរអែមជូរអែមនេះនិយាយតែមកហូបមកទាំងចេះខ្ញុំមិនសូវចេះញ៉ាំទេបងប្អូនអើយមានឈីសមានអីនេះមកហូបខ្មែរនិយាយទៅចេះញ៉ាំទៅពេលមកហូបមានចេះញ៉ាំដែរគាត់ថាញ៉ាំបានបន្តិចគឺឆ្អែតមកបងប្អូននេះបងប្អូនអាកាំងគេចិត្តញ៉ាំនេះបងប្អូនចូលចិត្តញ៉ាំណាខ្ញុំអត់សូវចេះញ៉ាំទេបងប្អូនអើយដាក់លក់ម្នាក់បងប្អូនម្នាក់សិតតែគ្រឿងរបស់វាយើងខ្ជិលធ្វើអីញ៉ាំបងប្អូនសម្រាប់តែអាកាំងណាបងប្អូនមកដុំនៅកន្លែងនេះសិតតែគ្រឿងឈីសាឡាត់ហ្វ្រូតបងប្អូននេះមកប្រអប់ចឹង9ដុល្លារបងប្អូនអូមានពុកគេដែរបងប្អូនអ្នកសាច់នេះស្អាតស្អាតបងប្អូនបងប្អូនម្នាក់ផ្កានៅ Costco ស្អាតស្អាតដល់ម្នាក់ស្អាតស្អាតមែនតើផ្កានេះក៏ស្អាតដែរពណ៌លឿងស្អាតផ្កាធូលីបស្អាតពណ៌ផ្កាឈូកស្អាតស្លាយមកបាច់នេះបងប្អូនស្អាតដល់ហើយបងប្អូនម្នាក់ពណ៌ឡើងស្អាតស្រស់ដល់ហើយអូផ្កាកលាបនេះក៏ស្អាតដែរបងប្អូនផ្កាកលាបស្រស់ស្អាតមែនតើផ្កាកលាប